ដល់ទៅមួយអនុមោទនាចាំហើយកុំឲ្យភ្លេចអត់ទៅផឹកទៅមែនទេតាំងលេងតែចង់ស្ទើណាអរេតាហើយស្អាតដៃមែនទេចាំលេងកុំប្រញាប់អនុមោទនាបងមកថាណាអត់ទៅខាងនោះទៅឯងរកឲ្យចាំមើលឲ្យចាំនេះដងតុងដងតុងដល់ហើយអាកុំមកពាកពេកទៅខាងនោះទៅខាងនោះអានេះបើថានេះចាំក្រោយចាំមុនក៏បានដែរកុំជិះយឺមកដែរនឹងជាអាចទៅដល់ស្វាយហើយចេះឲ្យក្តៅដៃបើណាចេះក្តៅដៃមែនទេចាំលេងមែនកុំឲ្យលេងអនុមោទនាអមមានរូបកាយទេណោះរូបកាយមិនមានទេអសចាណាតាមខ្ញុំមើលជួយមើលអនុមោទនាទេចាំពេលចាំអនុមោទនាដល់ចេះក្តៅដៃអងភ្លេងសរសេរថាម៉េចទេអាត្មាមើលតែទេសក់សក់ឃើញសក់មួយហើយអាកលោដាក់អរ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 អមកនិយាយឲ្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 យឡើងពេញឡើងផ្លៃអាកនោះអាយ៉ាទុកទុកអេមកចេះមកចេះដល់តែឲ្យវាឡើងអនុមោទនាឲ្យឆេះឲ្យខ្លាំងសិនណាទៅពីណាអាយ៉ាឲ្យពីឲ្យពីយកឲ្យអនុមោទនាអើយើងថាកម្លនៅខាងហ្នឹងកុំក្រែហ្នឹងកុំក្រែហ្នឹងណែឲ្យឲ្យឆ្ងាយទៅខាងមកទៅខាងក្រោយកុំមកវាស្វាយអនុមោទនាតែថាពេញមិនយកមកអឺតាំអូនេះលហែកមួយដែរអត់អីទេពីមើលមកវារៀនទៅខាងនោះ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 ពីយើងដើរខាងនោះហ្នឹងហើយកុំកុំនៅក្បែរខាងស្វាយអាបានទេជួបដើរស្វាយទៀតឡើយអរសាណាសាតាមកជួបបងតិចមកជួយបងអាចារ្យសាអឺឯងនៅតែពីដើរស្វាយនេះរត់ពួកយើងទៅវិញអឺតែសិនតែមកផាត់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 អនុមោទនាមានមានព្រះអង្គនៅលើដែរអាចចេញមកលោហាងក្រៅទៀតមិនមកមានអាស័យមួយប៉ះសិនបើវានេះក្រៅណា
ជួយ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 ទៅចាក់មកយើងមិនចាក់ទួនេះទៅណាសុខសប្បាយទៅបងណាគេអត់ឡងបងទៅលេងសុខហើយសមាអត់ជួយជួយជួយអាយ៉ាមួយទៀតគេឲ្យលឿនណាអត្មាភ្លេចនេះទៅអត់នេះតែកដាស់យ៉ាសុំសុំមួយទៀតអត្មាណែឡោមកគេអានមកទៅនេះយើងតាមចិត្តបូជាបណ្ណាបូជាចំពោះព្រះចង្កំកែព្រះសម្មាសម្ពុទ្ធថាងតាវតੰមកអាយុទីចុងឡាយ៉ាឡាយ៉ាអាយុគេយុគេដល់យុគេយុគេយុទីយកយកបាទឲ្យលឿនវាហើយអឺថាណាសោអូតាមគូផងអាយ៉ាមើលមើលជួយមើលតាមពូផងព្រោះយើងមានភ្លើងនៅតាមពូបាទជួយជួយសម្លាំងផងបើសិនមកជារៀនតាមផ្លាក់តាមគេណាគេលោកបាទចោលដល់វិញលោកពីបាញ់ជួចបងរੋសិនដល់ពេលសរុបស្អាតគ្នាដល់ថ្ងៃលេងទៅដល់គេបាត់ហើយមកហោះបងអាក់លមោតានេះបងមកព្រៀងណានៅក្បែរមកអឺអាយ៉ាអាយ៉ាទៅហើយផត់ហើយអីយ៉ាមិនមិនមិនអឺដល់ហើយណាស់ហើយអាយ៉ាអង្គជ័យឯងបងមិនមិនអឺតាដល់ដៃតាឲ្យទៅខាងនោះនេះបងឲ្យកូនលើខ្លាំងទៅខាងនោះកុំនិយាយលើខ្លាំងតែនៅខាងទៅនេះទេខ្លាំងពេកហ្នឹងបើសិនតែត្រូវហ្នឹងអរេតើខ្លាំងហើយហើយអឺសុំនេះកុំឲ្យវាពេកមកកុំឲ្យអត់នៅកបិតអញ្ចឹងអត់អត់ទេបាទតាមបែបនេះតែមកវិញតាមចិត្តតាមម៉ោងត្រូវចំណាំត្រូវទៀតត្រូវទៀតហើយដាក់បដោយបងណ៎វេលាល្អគេណ៎អនុមោទន
អីទៅទៅទៅអរុយរុយអរុយបាទអាណមោទទេអើផតបានមកលេខាទៅជួបបងទៅជួបសូមឲ្យក្តៅដៃឲ្យក្តៅដៃចាំលេងប៉ុន្តែឲ្យក្តៅមែនទេក្តៅមែនទេអត់ឲ្យទេឆេះទៅយូរឯងវានិយាយរត់ព្រៀងឯងតែពូរ៉ែណាមកតិចនោះតើណាអោះមកមកមកអាក់នោះទៅនេះអោះហើយដល់កូនហើយអត់ទៅលេងនេះបានរត់ដាក់វាបាក់ទៅវិញចូលបងណាតើពួកឯងមកណាស់សង្ឃាត់ទៀតតែណាមកទៅស្រេចចំណាយពោធិ
តធាងផងបាញ់សំធាងអាយឡប់មីមីឡប់យូអូយ៉ាដែរយ៉ាយ៉ាយ៉ាអើយ៉ាទៅជាប់ចូលមកស្រួលបន្តែប្រមងខាងនោះខាងនោះនៅចំពោះនេះចំពោះព្រះសង្ឃកកៅនៃព្រះសម្មាសម្ពុទ្ធម្ចាស់នៅតាមតាវតៈដោយអំណាចនៃការពោជាចំពោះសូមអនុមោទនាអនុមោទនាពុទ្ធិពោជាគោពោជាចំពោះសូមអនុមោទនាអនុមោI'm gonna go to the top.
ពីណាចង់រត់រត់មួយសយាមកតាមមកមកទៅរត់រត់រត់ហ៎អរេរត់ទៅរត់រត់ទៅបោះI'm going to go to the hospital.
ពូពេញតែដល់សេចក្តីរំភើបនឹងស្នាមញញឹមគ្រប់គ្រប់គ្នាអានិសងនេះសូមឲ្យបានតម្រេចផងដល់ញាតិទាំងឡាយញាតិទាំងឡាយទទួលសាទរបន់ហើយឲ្យពើពរជ័យយើងខ្ញុំម្ចាស់ខ្ញុំព្រះអង្គមធេរៈគ្រប់ព្រះអង្គទាំងអស់គ្នានេះហើយជួបតែសេចក្តីសុខសេចក្តីចម្រើនជាពិសេសសូមឲ្យបានដល់នៅអមតៈបុរីពូគឺព្រះនិព្វានដែលជាទីសុខសេនសាននោះឯងងសូមអនុមោទនីទោសទាំងអស់នឹងសូមទីពឹងលើទេវតាតែមានចិត្តមេត្តានាំផលលាភនេះទៅជូនឲ្យខ្ញុំផងដោយបំណងកំបីថ្វេថាកូនចៅឯងប្រហែលបាញ់ជូនមកសូមមានចិត្តរីករាយដោយសប្បាយទៅទួយកូនចៅបានលៃលោកលោកគ្រប់គ្នាដើមបីសោយផលទានសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានបូជាជូនទៅអងទេវាទាំងថ្វានិវេតយងសម្ពេលោកកម្មហេយីជីវន្តាហារៈហេតុកាមនុញ្ញាងតុសលំសម្ពេលភានតុមគ្គមគ្គិតសាតិសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធព្រះសាសនាផ្សាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលដោយសង្ឃ
ព្រះសក្តិមនីសម្ពុទ្ធទ្រង់ត្រាស់ថាណត្ថេសន្តេបរាងសុខានពុំមានសេចក្តីសុខដល់ដីក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនាអនុមោទនាពេញដោយសេចក្តីជ្រះថ្លាគ្រប់អង្គគ្រប់គ្នាអនុមោទនាសូមថ្លែងអរអស់ប្រគុណ